มีบซัวสุดได้ประมาณตั้งไล่แต่จะต่างชาติทำไมต่างจ้าแอดมินไทยนี่น้องมาสมรายเชียบอลต้อนเรือเดือดตะการสไนดาวเรื่องเพียรบอยเยอะมันจมมาดาวเพียตีปราโมยนะยังซาแต่ปีเพียตีแต่ปนน้องจมมาดาวตีบัญชอบด้วยจุดเลือดน้อไหลจังหายบัสเซนจีเนต่างออกคะแนนจองตามตอนเรื่องมวยนี้ในต่างออกคะแนนกรอนแต่จดสัญญากันดังมวยเต้อนำไปแต่เอายูทูบว่าช่วยประดาดำดังเอารอไปแดดมีน่าจริงเรือมาดองหายจำปัวปีเพียจองกราวขางกรมฮอนกอเรสนังใจในซาปนากรานี่แต่มาดองจังหายเราจำตามนาตัวสนาต่างออกคะแนนนะหายเนี่ยเป็นนี่ไว้ยังจมมาการใส่เรือระบายยังแต่มาดองเต้อการไปจองเพียมอนตัวระบายยังบ้านทับคะเนียทับเจงปีจัดทับเจงปีกได้สลังดาวไปแต่โปเกทับคะเนียเฮาอีคางใส่นังหลังเอียนเหมือนเต้นให้บักคางโปรไว้ก็แต่ไปสมหลังบักคางใส่โปเป็นแต่ก็ได้สลังเป็นแบบดองตายมาดองกรอนแต่เคยเฮายังมีอารมณ์ท่าจังเอียนจุนตัวให้ห้องจูนักบ้านในใหญ่ทาใหญ่ตามถองเต้เป้ได้ซอกปวเยิงจังจมูกคะเนียยอมโดยอัดเซอร์สนุกคลวนซ่าปวเยิงให้จูบคะเนียไว้มันต่างบ้านจูประมาณพองให้ปวเยิงนั่งก็เหมือนเซอร์เจียสนัสนาคะเนียนาได้ยอมกระทายอมเถอกาเป็ดคลาได้ดับใบใหญ่คลวนไอ้เรียงตุ่มรอบจุ่มเรื่องมวยนี่หูย้องกับบ้านใหญ่เป็นทาขยมโยนตาหายแกก็น่าสมหลังบอกห้องจูเตียนสลังมังมันตั้งแต่แกเอ็นไอซ่าเนี่ยปะตอไปโนเตียนมาปวแกแต่งปีกับบ้านเจงมันหยาบใบในขังกลายจมูกคะเนียหูย้องนั่งได้แต่บันตอสมหลังบอกห้องจูหลังห้องจูปลาไปหูย้องนั่งเงียแต่เมื่อกลายเป็นเซนคลาเตอสลังเนียงมังเนี่ยหยาบใบเป็นหนึ่งโจโน่ดอนจังหายหูย้องกับบ้านสมัยห้องจูนั่งสลังบอกแกไว้มันจังโน่หายห้องจูสมหลังมึงบอกแกแต่มันเนี่ยก็คือบ้านนี้นะปะตอมาเตียนมาตอตะเปละเงี้ยล่างเติบยังเคยปวแกจีลานมาดาวกรองเสียอุลเวงห้องจูเนี่ยน่าเอียนมาตอนบาเตลูไปเดปวแกบ้านจีลานมาดาวแต่หายหูย้องกับจังในหยาบใบละเงี้ยจุ่มหนึ่งห้องจูมาเปลเตียนไอปวแกต่างปีนี้ก็ปนแต่สวิตจมูกคะเนียเสียบตาปูวกนั่งกับบ้านจูมาการส่งบ้ากอดบ้านในใหญ่ทาเถินใหญ่ไอเตียนแมนใหญ่เตี้ยเต๋อไอกอดไอเกนใหญ่ปะตากอดมาโชว์เมื่อเกนจังมองไอเบิ่นจังไอเป็นอาเกนใหญ่คะเนียจังเต้รวยปีโนเตียนม้าเติบยังมาดังปีปูวกมาทาหูยองบ้านดะเปียเลียชูปีกางเงียบบ้านแต่หายได้หูยองนั่งบ้านพญาเหล็กคันเลียชุบนั่งแต่ไอมาเกดอะไรแต่มาดองปูวกกอดกับบ้านนายน้อมกอดเหมือนจ่ายขโมยระบกอได้ชุบเปลี่ยมจังเต้ปอนตาหูยองกับบ้านในใหญ่เวงทาปูใหญ่เถอะไอห้องจูก็จะปัญหาระบกขยมโจเจเนียครั้งจังไอบ้านเจ็ขยมมันจังตลอดแต่การอเมริกเวงโนบ้านเลยจังหายปูวกกับบ้านซัวถ้าตาขโมยปีโมระบกอได้บ้านตานาบ้านแต่หายให้ปูวกกอดเดินใหญ่แต่ปลายเฉินเป้รอแต่หูยองนั่งงุยตะงุยพกไอเหมือนบ้านซะแกกับบ้านตึกได้ปูวกมวยเหมือปปันนั่งเจนปีประตูตะแกบ้านเนอต่อแต่สามขลวนจังไอบ้านปูวกนั่งได้เจนปีประตูตะปะตอปีโนบ้านมาสตูเตียนเมาเยิงกับบ้านเคยหูยองวิดีโอคอลจุ่มปูมาระบกแกน่ามาเลยปูมาหูยองปัจจุบันโยลอยให้ไทยบ้านจะหูยองจ้องโดนเด็กคนไอในกระเด็นจังแกกับบ้านพนาวแต่หูยองดังแต่ใจมาแกมาร้อยเปียร้อยไอให้แกกับบ้านเตรียมเรียบจองไปที่จุบเลี้ยงสมาคมหูยองมาการอเมริกเป็นเตียพองยานาก็ได้กับหูยองบ้านควาเต้คู่กับบ้านระบกแกเป็นในเยอะคือกระต่ายไปห้องจูแต่ปนอปะตอไปวิดีโอคอลจุ่มปูมาชอบให้หูยองกับบ้านพญาซาแต่การห้องจูแกบ้านซัวทาแกเนอห้องจูกับบ้านรีพลายทาเนื้อผองไอเบอร์เหมือนตอนเกงจังเต้แต่ใหญ่ขึ้นไปหน่อยเต้หูยองกับจังลือสมเด็จห้องจูให้แกปล้อนหนังลามาการเตียระบห้องจูเตียพองปอนตาได้ซาแต่เป็นดังห้องจูสอลางกระเติงให้หมกไว้ก่อนบ้านเบกอาเตียนจังเฮาแยกจำสายจำจูคะแนนมองเต้เนียงกับบ้านกับห่อถ้าเป็นในที่นี้เรียบโจเกงไงเต้หูยองก่อนบ้านลางแต่ห้องจูได้ปอนตาแกก็เชียนใหญ่ทาย้อมบ้านปราบเนียงถักชมโจเจเนียงรวยย้ายแมนอ่อนสำนัวมาเคลียนในแค่ห้องจูหลังเอียนควายเนียงกับบ้านตอบทายอมบ้านเลยตาตัวใบจะลือรวยเฮาแยกก็ลือแต่จ้อหูยองก็จังในใหญ่มาดองเตียนยอมโจเจเนียงห้องจูเนี่ยรวมเพอพองเอียนพองเนียงกับบ้านใหญ่ทากดนายนะให้กับบ้านจุดบ้านตรุยซาบ้านเนียงมีอารมณ์ทาด้วยจุดเหมือนตอนตุ่มหลบนักเปียสำเร็จไปแอมให้มันจังกับไม่เต้ลูดอไงสายล้างหูยองกับบ้านตรุยซาแบบบัวห้องจูนั่งไงมันหยาบใบประจมูกขณีวันตายห้องจูนั่งไงเจนตะขังกลางบ้านเจียงระบานเนียงคือบ้านเชียร์ซาสบายมาบ่อยไงหายเหนือเป็นนี่ได้เนี่ยบ้านเจนมาซาเพียงจุดเหมือนเฮจีบ้านไหนนั่งให้เฮจีกับบ้านใหญ่ทาเกรองจำดับชนามบ้านเรื่องไอ้เด็กจำมาทั้งไงเหมือนบ้านโนมาทั้งไงระบห้องจูในเฮียคือจีระบานเนียงไงนะเฮจีเนียงสมห้องจูไปแต่มาดองดาวพวกเกสไซนักบ้านนอมคะแนนมาเต็งสำเร็จบอมแปะรวยเฮากับบ้านเจนมาทเฟอร์สะเชียร์ปะตอเตียนหูยองไงเนี่ยเว้นถ้าบ้านดาเลนจุดเหมือนห้องจูไว้ตาดาวเปะบ้านดาเลนจังเตอร์ก็ไปจับส่งเหมือนเต้นเกกับบ้านใหญ่ใต้มาเนี่ยไอ้ปีเนี่ยนังดาวจุดเหมือนคะแนนหลังดับชนะไหมให้ไงนังเถอะดาวจุดเหมือนคะแนนเตียนจังเหม็นดับให้พอลเฮจีให้หนังหูยองนังตั้งมาอย่างได้ตาลูดาวเปะเลยไงล้างปีเนี่ยไซนักกับบ้านเจนมายามไอ้ในห้างระบสังปีลให้พวกเกตั้งปีนังมูสะรวยดีคะแนนจังมาลาเฮาเยอะพวกเกกับบ้านนอมคะแนนแต่ซาสำรับคะแนนแต่เว้นแต่เมาห้องจูว่าท่าสำรับเฮจีนักสะอาดโดยดาราให้เฮจีนักกับบ้านแต่ซาสำรับห้องจูเว้นจังนะพวกเกตั้งปีนักก็ท่ารำหล่ออ่อนใหญ่หมองให้ไปแต่พวกเกกับปนแต่ยามไอ้ซอกนั่งพวกเกกับบ้านนอมคะแนนรวมในครองห่างจังหมองให้มือตะหลังชูเตี้ยเนี่ยรีไอสังปีเว้นเกอดโยจัดไซตัวแต่ซาเกกับบ้านทารุปีเนี่ยนังแต่ไอหูยองเหมือนไตเตอร์คือไปแต่ไซนังกับปนแต่ทอสไตล์สะจมูกคะแนนให้ซ้ำหูยองเหมือนแต่ไปแต่บางเคยรุกนังเฮาแยกเกกับบ้านใหญ่ทาให้ไอ้บ้านพญารุกสัจกายหมาเยอะเมินจัง
ចេះតែមានហ្មងហូយ៉ងមនុស្សឲ្យសុតនេះថាគេសត្វឆ្កែបានមកសតុមកទៀតមកយើងស្រាប់តែឃើញហុងជូហ្នឹងគ្រាពូវកដែលកំពុងតែសវឹងខ្លាំងណាស់មកកាន់ផ្ទះវិញនាងបានឃើញគាត់ហ្នឹងអង្គុយតែម្នាក់ឯងនៅតាមផ្លូវអញ្ចឹងហើយក៏នាំគាត់មកផ្ទះតែម្ដងទៅហើយពូវកឲ្យតែពេលផឹកដឹងទៅនឹកទៅអ្នកចាស់ហើយគាត់ក៏បានចុចទូរស័ព្ទទៅកាន់មេរបស់ហុងជូហើយពេលហ្នឹងបើកឡើង speaker ទៀតគាត់បានសួរទៅកាន់មេហុងជូថានាងនិយាយអីត្រង់ជាមួយខ្ញុំមកគឺជាស្នេហ៍ដំបូងរបស់នាងត្រូវទេមេហុងជូក៏បាននិយាយញាក់អីវិញហ្មងខ្ញុំប្រាប់ឯងតាថាមិនមែនទេពូវកក៏ខំប្រឹងសួរតទៀតហើយមិនបានចឹងកាលនងពួកយើងស្រឡាញ់គ្នាខ្លាំងណាស់ណានាងស្រឡាញ់ខ្ញុំនាងចូលចិត្តខ្ញុំត្រូវអត់មេរបស់ហុងជូក៏បានប្រាប់ឲ្យពូវកហ្នឹងហុចទូរស័ព្ទទៅឲ្យអ្នកដែលនៅក្បែរហ្នឹងទៅតែមិនហុចឲ្យទេប្រយ័ត្នតែគាត់ទៅសម្លាប់ចោលណាម្ល៉េះហើយហុងជូនាងក៏បានទាញទូរស័ព្ទហ្នឹងមកនិយាយតែម្ដងទៅនាងបាននិយាយថាខ្ញុំគឺជាមិត្តរបស់ពូវកខ្ញុំសុំទោសផងណាចាំខ្ញុំមកនាំគាត់ចូលទៅក្នុងផ្ទះវិញអ្នកនាងក៏បារម្ភអីដល់ពេលដែលហុងជូនិយាយចប់ហើយនាងមានអារម្មណ៍ថាម្នាក់ហ្នឹងសលេងដូចប្រហែលអ្ហ្មងទេចំណែកឯពូវកវិញគាត់ក៏បានត្អូញត្អែដាក់ហុងជូថាពូចង់ដឹងខ្លាំងណាស់ហេតុអីបានកាលពី20ឆ្នាំមុននោះនាងសំបីពីពូអញ្ចឹងនាងសំបីពីពូឡើងចាប់ហ្មងហូយ៉ងមិនចង់នៅឃើញពូគេត្អូញត្អែទៀតអញ្ចឹងទេគេក៏បានអ៊ីវពូរបស់គេហ្នឹងចូលទៅក្នុងផ្ទះទៅហើយពូវកគាត់មិនទាន់ឈប់និយាយទេគាត់នៅតែប៉ែនៅហ្នឹងដែលគាត់បានរំលឹកឈ្មោះជន់ហោផងហើយគាត់ក៏បានប្រាប់កុំឲ្យហុងជូហ្នឹងតាក់ទងជាមួយជន់ហោហ្នឹងអីណែមើលក្មួយគាត់ដែរស្អាតឆ្លាតសង្ហាគ្រប់យ៉ាងគឺកាត់មកតាមគាត់អញ្ចឹងមិនដែរត្រង់ចាប់អារម្មណ៍ដែរអត់គាត់មិនត្រឹមតែនិយាយប៉ុណ្្នឹងទេគាត់ក៏បាននិយាយទៀតថាតាមពិតគេអត់ទៅអាមេរិកហ្នឹងគឺដោយសារតែគេខ្លាចម៉ាក់និយាយបានត្រឹមប៉ុណ្្នឹងហូយ៉ងក៏បានតែពូវកចោលហ្មងទៅដោយគេបានអូសដៃហុងជូហ្នឹងចេញទៅនិយាយគ្នានៅខាងក្រៅរបងផ្ទះហុងជូទៅមិនឃើញសក់ខ្លួនឯងនាងក៏បានរត់មករកកញ្ចក់ឡានដើម្បីតែសេរីសក់នេះឲ្យបានស្រួលបួលឲ្យស្អាតមកវិញកុំឲ្យហូយ៉ងឃើញតែនាងខកអីចឹងណាហូយ៉ងពេលបានឃើញអញ្ចឹងគេក៏បានសួរថាតើនាងទៅធ្វើម៉ូតសក់ហ្នឹងដើម្បីតែឲ្យខ្ញុំមើលមែនមើលឲ្យខ្ញុំមើលបន្តិចមកអញ្ចឹងថាស្អាតប៉ុណ្ណាទៅសក់នេះឡើងសមជាមួយនាងហ្មងនេះហើយនាំគ្នាមកស្វីតហ្នឹងអត់មានគិតពីពូវកអីទេពូវកក៏កំពុងតែអង្គុយយំហើយរឿងក៏បានកាត់មកថ្ងៃថ្មីតែម្ដងគ្រាន់តែហុងជូរើកៅអៅមកស្លៀកពាក់ហ្នឹងឡើងពេញមកផ្ទះគឺដើម្បីតែឲ្យនាងរកកៅអៅណាដែលពាក់ទៅស្អាតបំផុតដោយសារតែថ្ងៃនេះនាងត្រូវតែដេតជាមួយនឹងហូយ៉ងហូយ៉ងវិញក៏កំពុងតែរកមើលកៅអៅដូចគ្នាដែរចំណែកឯហេជីឯណានាងក៏កំពុងតែរៀបចំខ្លួនដូចគ្នាដោយនាងត្រៀមតឡើងភ្នំជាមួយនឹងគ្រូកៃឡានោះអីព្រោះអីឲ្យតែថ្ងៃអាទិត្យដឹងតែប៉ារបស់នាងហើយនឹងគ្រូកៃឡាហ្នឹងតឡើងភ្នំជាមួយគ្នាឯងតែសយអីអាទិត្យនេះប៉ារបស់នាងបានទៅផងហ្នឹងគឺដោយសារតែលោកគ្រូកៃឡាហ្នឹងឈឺបាត់ទៅហើយគេកំពុងតែសង្ងំគេនៅផ្ទះឯណោហេជីនាងខំរៀបចំខ្លួនឡើងស្អាតបាតនេះចុងក្រោយទៅមិនបានចេញទៅណាតារ៉ែលហើយប៉ាហេជីហ្នឹងក៏បាននិយាយប្រាប់កូនថាគ្រូកៃឡាអនាគតទៅហ្នឹងដឹងតែជាកូនប្រសាររបស់គាត់ហ្មងគាត់និយាយហ្នឹងមិនមែនចង់ផ្សំផ្គុំជាមួយនឹងហេជីអីទេណាគឺគាត់ចង់ផ្សំផ្គុំជាមួយនឹងបងស្រីរបស់ហេជីឯណោដល់អញ្ចឹងហើយហេជីក៏បាននិយាយប្រាប់ប៉ានាងថាប៉ានៅមានខ្ញុំម្នាក់ដែរតើខ្ញុំហើយនឹងលោកគ្រូកៃឡាស្និទ្ធស្នាលគ្នាណាប៉ាហេជីគាត់ឡើងអស់សំណើចគាត់សើចឡើងចុកពោះរបៀបថាហេជីហ្នឹងចេះតែសម័យតែប្រេតតែផ្ដាស់អីអញ្ចឹងណាគ្រូកៃឡាគឺជារបស់កូនបងគាត់ទេហេជីនាងឡើងខំមែនតើប៉ានាងគ្មានយល់ចិត្តនាងអីសោះឥឡូវយើងងាកមកមើលហូយ៉ងឯនេះវិញបន្ទាប់ពីគេបានតែងខ្លួនស្អាតបាតហើយគេក៏បានឡើងមករកហុងជូដល់ខាងលើផ្ទះតែម្ដងហើយពួកគេទាំងពីរផ្អែមល្ហែមគ្នាហ្នឹងមើលខាងស្ដាំដៃផងចាហេជីហ្នឹងមិនដឹងមកសង្ងំមុខផ្ទះហុងជូតាំងពីអង្ការទេដោយសារតែមិនបានទៅណាអញ្ចឹងហើយមានតែមករក best friend អញ្ចឹងឯងហើយ best friend ឥឡូវមានដែរជំនឹងសង្សារណាយ៉ាងណាក៏ដោយក៏ហុងជូមិនអាចចោល best friend បានដែរអញ្ចឹងហើយពេលដែលហុងជូហើយនឹងហូយ៉ងទៅណាក៏ដោយហេជីសុំតោងមកតាមរហូតនាងអាប់សុកខ្លាំងណាស់មិនដឹងថាទៅណាឡើយហេជីមកតាមបានតើប៉ុន្តែក៏ត្រូវមកមើលភាពស្វីតរបស់គូស្នេហ៍ថ្មីថ្មោងនេះអញ្ចឹងណាបែបនេះហើយហេជីក៏បានសួរពួកគេថាហេដៃជាប់ខ្នោះមែនមិនបានជាប់គ្នារហូតអញ្ចឹងហូយ៉ងអត់ព្រមប្រឡែងដៃហុងជូទេគេក៏បានឌឺថែមទៀតអរគុណអ្នកខ្លះហើយហេជីនាងឡើងចំណែនហ្មងដោយសារតែនាងអត់គូនឹងគេហើយនាងក៏ខំផ្ញើសារទៅសួរសុខទុក្ខគ្រូកៃឡាដែរប៉ុន្តែមិនទាន់ឃើញគេនឹងរីផ្លាយមកវិញសោះព្រោះតែលោកគ្រូកៃឡាហ្នឹងតែតែមានកលាំងក្រោកពេលនេះឯងហើយគេតែមិនបានឃើញសារទេពេលនេះដែរគេក៏ពុំតែរនឹកតែសេតតែគេនឹងគួរតែសេយ៉ាងម៉េចទៅស្រាប់តែពេលហ្នឹងគេក៏បានលើសូរសំឡេងកណ្ដឹងទ្វារផ្ទះអញ្ចឹងហើយមិនបានផ្ញើសារមកតារ៉ែលយើងក៏មិនទាន់បានដឹងថាតើនរណាគេនឹងមកកាន់ផ្ទះរបស់គ្រូកៃឡាដែរចំណែកឯហុងជូឯនេះវិញនាងក៏មានគំនិតល្អមួយដោយនាងបានឲ្យហេជីហ្នឹងទៅកាន់ផ្ទះគ្រូកៃឡាហ្មងទៅនាងបាននិយាយប្រាប់ថាកាលពេលដែលនាងឈឺជើងនោះហើយពេលដែលហូយ៉ងបានយកម្ហូបមកឲ្យនាងនាងឡើងរំភើបហូយ៉ងបានលើអញ្ចឹងហើយគេសប្បាយចិត្តជាខ្លាំងហេជីឯនេះវិញចង់អៀនជំនួសបន្ទាប់មកហេជីក៏ប្រាប់ថានាងចង់ទៅកាន់ផ្ទះគ្រូកៃឡាដែរតើប៉ុន្តែមើលកៅអៅនាងកៅអៅអញ្ចឹងនឹងនាងទៅមិននឹងកើតនាងមិនទៅទេហុងជូមានដំណោះស្រាយឲ្យតើដោយនាងបានឲ្យសម្លៀកបំពាក់របស់នាងទៅឲ្យហេជីស្លៀកវិញទៅរៀងពួកគេតាំងពីនេះប៉ុនគ្នាអញ្ចឹងហើយពេលដែលស្លៀកទៅហ្នឹងឡើងត្រូវបាច់ម្ល៉េះហើយហេជីក៏មានទំនុកចិត្តនៅក្នុងការចេញទៅជួបគ្រូកៃឡាតែប៉ុណ្ណេះហូយ៉ងហើយនឹងហុងជូហ្នឹងមានពេលតែពីរនាក់ជាមួយគ្នាបារហើយឥឡូវយើងមកមើលគ្រូកៃឡានេះវិញគឺម៉ាក់របស់គេហ្នឹងជាអ្នកមកលេងគេហ្នឹងឯងពេលដែលគាត់ដឹងថាកូនរបស់គាត់ឈឺអញ្ចឹងគាត់ក៏បានយកម្ហូបមកឲ្យហើយនៅពេលនេះដែរគាត់ក៏បានរៀបចេញទៅវិញហើយចៃដនអីហេជីហ្នឹងក៏បានមកតន់ល្មមលុះពេលដែលនាងបានឃើញម៉ាក់របស់គ្រូកៃឡាហើយនាងក៏បាន
អោនគោរពគាត់ហើយក៏នៅជជែកគ្នាទម្រាំតែគ្រូកីឡាហ្នឹងហើយតាក់ស៊ីបានយើងមើលទៅទឹកមុខរបស់ម៉ាក់គ្រូកីឡាហ្នឹងដូចជាចូលចិត្តហេជីមែនតើដោយសារតែហេជីគឺជាគ្រូបង្រៀនដូចជាកូនគាត់ដែរហើយអាយុវិញក៏ល្មមដល់វ័យរៀបការដូចគ្នាទៀតសម្រស់ហើយក៏ស្រស់ស្អាតហើយសំខាន់ណាស់ក៏ single ដូចគ្នាគាត់ក៏គិតថាហេជីហើយនឹងកូនរបស់គាត់គឺស័ក្តិសមគ្នាខ្លាំងមែនតើប៉ុន្តែគ្រូកីឡាបែរជាមិនចង់ឲ្យម៉ាក់របស់គាត់និយាយពីរឿងផ្សំផ្គុំអីនឹងច្រើនឡើយគេក៏បញ្ញាប្រតាក់ស៊ីឲ្យបានលឿនតែម្ដងហើយដោយសារតែម៉ាក់របស់គេនៅតែពេញចិត្តហេជីហើយថែមទាំងបានប្រាប់ឲ្យហេជីហ្នឹងចូលទៅក្នុងផ្ទះកូនគាត់បន្តិចទៅជ្រុលជាមកទៅហើយក៏ចូលញ៉ាំតែជាមួយគ្នាតិចបន្តួចសិនអីអញ្ចឹងណាស្រាប់តែគ្រូកីឡាហ្នឹងក៏បាននិយាយទៅកាន់ម៉ាក់ថាប៉ាហ្នឹងបានទេម៉ាក់នាងមិនមានអ្វីតាក់ទងនឹងខ្ញុំទេហេជីគ្រាន់តែឮពាក្យហ្នឹងហើយធ្លាក់ទឹកមុខបានហើយពេលដែលម៉ាក់គ្រូកីឡាជិះតាក់ស៊ីចេញទៅបាត់ទៅគ្រូកីឡាក៏ដូចរៀងខ្សោយកម្លាំងក៏ដែរឡើងទន់ភ្នែកប៊ីនឹងដួលប៉ុន្តែហេជីនាងក៏បានជួយទប់ទណ្ឌតែក៏ត្រូវគ្រូកីឡាហ្នឹងរុញដៃនាងចេញវិញដល់អញ្ចឹងហើយហេជីក៏បាននិយាយថាខ្ញុំមិនគួរណាមកទេខ្ញុំសុំទោសណាដែលធ្វើដូច្នេះទាំងដែលខ្ញុំមិនមានអ្វីតាក់ទងនឹងលោកផងឥឡូវលោកចូលទៅក្នុងផ្ទះសម្រាប់ចុះខ្ញុំលាទៅវិញសិនហើយណាហេជីនាងខំតែងរបស់យកមកផ្ញើនេះតែចុងក្រោយទៅមិនបានអីគេតដែរថែមទាំងត្រូវមកសែតែម្នាក់ឯងទៀតឥឡូវយើងបងមកមើលគូស្នេហ៍មកគូនេះវិញពួកគេនឹងជិះឡានទៅណាមិនដឹងទេដឹងតែថាហ៊ូយ៉ុងចង់ជិះទៅកន្លែងណាដែលឆ្ងាយពីផ្ទះហើយក៏គ្មានអ្នកមករំខាននៅកំឡុងពេលដែលពួកគេកំពុងតែជិះឡានហ្នឹងហុងជួនាងក៏បានសុំសួរបន្តិចមើលតើលោកចូលចិត្តខ្ញុំត្រង់ណាហ៊ូយ៉ុងគេឡើងផ្ទុះសំណើជាមួយនឹងសំណួរមួយនេះហុងជួនាងអត់យល់សោះហើយកន្លែងណាបានស្ដាប់ទៅនោះទៅជាសើអញ្ចឹងហ៊ូយ៉ុងក៏បាននិយាយថាខ្ញុំអត់រំពឹងថានាងសួរខ្ញុំអញ្ចឹងសោះរួចហើយគេក៏បន្តអស់សំណើចតទៀតឯគ្រាន់តែសើចេញមកឡើងចេះរៀងកាន់តែសង្ហាហ្មងណបានមកសបកមកទៀតមកយើងក៏ឃើញពួកគេទាំងពីរនោះបាននាំគ្នាចូលមកកន្លែងតាពីពណ៌រូបគំនូអីណាទេនេះដោយសារតែកន្លែងហ្នឹងរៀងស្ងាត់ល្អអីអញ្ចឹងណាលុះពេលដែលពួកគេបានដើរទៅដល់ខាងចុងនៃកន្លែងតាំងរូបគំនូនេះហើយហ៊ូយ៉ុងក៏បាននិយាយទៅកាន់ហុងជូថាពេលដែលនាងហៅឈ្មោះខ្ញុំថាកាងហ៊ូយ៉ុងបេះដូងរបស់ខ្ញុំលោតញាប់ខ្លាំងណាស់លោតខ្លាំងសឹងតែផ្ទុះចេញមកខាងក្រៅទ្រង់ទៅហើយសរុបមកគឺគ្រប់ពេលឲ្យតែថាហុងជូនឹងហៅឈ្មោះរបស់គេហើយបេះដូងរបស់គេគឺតែងតែបែបនេះម្ល៉េះហើយគេក៏បានដឹងខ្លួនឯងទៅគេបានដឹងថាអូអញ្ចឹងខ្ញុំចូលចិត្តនាងហើយសូម្បីតែពេលដែលហ៊ូយ៉ុងបានមកជួបហុងជូឡើងវិញបន្ទាប់ពី10ឆ្នាំបានកន្លងផុតទៅបេះដូងរបស់គេក៏នៅតែលោតញាប់ពេលដែលបានលើសូរសំឡេងហុងជូហៅឈ្មោះរបស់គេស្ដាប់ទៅឡើងរ៉ូមែនទិកហ្មងមែនអត់ហើយហ៊ូយ៉ុងក៏បាននិយាយទៀតថានាងមិនដែលទុកពេលខ្ញុំត្រឡប់ជាមួយនាងតតែសោះហុងជូក៏បាននិយាយតវិញលោកក៏អញ្ចឹងដែរបន្តមកនាងក៏បានអោបចង្កេះហ៊ូយ៉ុងហើយពួកគេប៊ីនឹងបានថើបគ្នាទៅហើយប៉ុន្តែទូរស័ព្ទរបស់ហ៊ូយ៉ុងក៏បានរោឡើងគឺពូវកហ្នឹងជាអ្នកទូរស័ព្ទមកអញ្ចឹងហើយហ៊ូយ៉ុងក៏បានចុចបិទសិនទៅចង់មករំខានពេលវេលាស្វីតរបស់គេហ្មងតែពូវកហ្នឹងមិនឈប់ត្រឹមហ្នឹងឡើយគាត់ក៏បានទូរស័ព្ទមកកាន់ហុងជូវិញម្ដងដោយសារតែគាត់ដឹងថាពីរអ្នកហ្នឹងដឹងទៅនៅជាមួយគ្នាហើយគឺប្រកាសជានៅជាមួយគ្នានឹងឯងហើយពេលដែលហុងជូបានលើកទូរស័ព្ទភ្លាមពូវកក៏បានស្រែកយកហ្មងណាមានការបន្ទាន់ emergency គាត់និយាយអញ្ចឹងខ្លាចតែថាហុងជូនឹងចុចបិទបាត់ទៀតរួចមកយើងក៏បានឃើញហ៊ូយ៉ុងហើយនឹងហុងជូហ្នឹងត្រឡប់មកផ្ទះវិញបារហើយគឺដោយសារតែនៅកន្លែងការងារហ៊ូយ៉ុងហ្នឹងមានការបន្ទាន់អញ្ចឹងហើយគេក៏បានជូនហុងជូមកដាក់ផ្ទះរីឯគេវិញក៏ត្រូវត្រឡប់ទៅកន្លែងការងារវិញហ៊ូយ៉ុងក៏នៅឈរមើលហុងជូឡើងផ្ទះសិនបានគេនឹងចេញទៅធ្វើការកើតដល់អញ្ចឹងហើយហុងជូក៏បាននិយាយទៅកាន់គេថាខាងហ៊ូយ៉ុងសួរខ្ញុំមកថាស្អែកយប់ហ្នឹងខ្ញុំធ្វើអីគេហ៊ូយ៉ុងក៏បានសួរទៅតើនាងធ្វើអីគេដែរនៅថ្ងៃស្អែកយប់នេះហុងជូក៏បានតបថាខ្ញុំនឹងជួបលោកពាក្យសម្ដីនេះក៏បានធ្វើឲ្យពួកគេទាំងពីរនាក់សើចេញមកតាមរំភើបចិត្តបន្ទាប់មកហុងជូក៏បានដើរចូលទៅខាងក្នុងផ្ទះទៅដោយនាងបានមករំលឹកការចងចាំរបស់នាងកាលពី10ឆ្នាំមុននោះពេលដែលនាងហើយនឹងហ៊ូយ៉ុងបានធ្លាក់ចូលរណ្ដៅជាមួយគ្នាហើយពេលដែលហ៊ូយ៉ុងបានកេងកៅស្មារបស់នាងបេះដូងរបស់នាងបានលោតញាប់ដែរតើហើយចំពោះនាពេលនេះវិញបេះដូងរបស់នាងក៏ចាប់ផ្ដើមលោតញាប់ជាមួយនឹងហ៊ូយ៉ុងទៀតហើយចង្វាក់បេះដូងដែលលោតញាប់ហ្នឹងគឺដូចគ្នាជាមួយនឹងកាលពី10ឆ្នាំមុនអញ្ចឹងណានេះគឺបានន័យថាហុងជូក៏ចូលចិត្តហ៊ូយ៉ុងដូចគ្នាយើងបែរមកមើលហ៊ូយ៉ុងវិញគេបានធ្វើដំណើរមកកាន់អូតែលមកកន្លែងដែលគេបានមកជួបម៉ាក់របស់គេម៉ាក់ហ៊ូយ៉ុងហ្នឹងគាត់បានមកកាន់ប្រទេសកូរ៉េវិញដែរតើដល់អញ្ចឹងហើយហ៊ូយ៉ុងក៏និយាយប្រាប់ម៉ាក់គេថាខ្ញុំសុំទោសម៉ាក់ដែលខ្ញុំសម្រេចចិត្តឈប់ពីការងារដោយមិនឲ្យដំណឹងម៉ាក់ដឹងជាមុនម៉ាក់ហ៊ូយ៉ុងក៏បាននិយាយតវិញម៉ាក់មានទាត់បានទៅហ្វាញ់ឡាយឯណាហើយម៉ាក់មកកូរ៉េនេះគឺមករំសាយអារម្មណ៍ដូចជាខ្លួនឯងអញ្ចឹងណាហ៊ូយ៉ុងក៏បាននិយាយប្រាប់ម៉ាក់គេតទៀតខ្ញុំអរគុណហើយចំពោះការសម្រេចចិត្តកន្លងមករបស់ម៉ាក់ចំពោះខ្ញុំប៉ុន្តែឥឡូវនេះខ្ញុំចង់ចាប់ផ្ដើមធ្វើការសម្រេចចិត្តឲ្យខ្លួនឯងមិនថាការសម្រេចចិត្តនោះទទួលបានផលល្អឬមួយក៏មិនល្អក៏ដោយម៉ាក់ហ៊ូយ៉ុងក៏បង្វែរប្រធានបទបារហើយគាត់ថាឥឡូវនេះគាត់ហត់ហើយគាត់ចង់សម្រាកអញ្ចឹងហើយចាំស្អែកនេះចាំនិយាយគ្នាតទៀតលុះដល់ថ្ងៃស្អែកឡើងនៅឯសាលារៀនអូបូកយើងឃើញលោកគ្រូកៃឡាទទួលបានស្បែកជើងមកគូដែលគេបានឲ្យហេជីខ្ចីការពីលើកមុនហ្នឹងហេជីបានយកមកសងវិញហើយរួមជាមួយនឹងណូតមួយដែលនាងបានសរសេរថាអរគុណដែលបានឲ្យខ្ញុំខ្ចីស្បែកជើងមកគូនេះខ្ញុំបានលាងសម្អាតវាស្អាតរួចរាល់ហើយអរគុណណាស់សម្រាប់ការជួយពីខ្ញុំគីមហេជីកលេចមកហុងជួយឯនេះវិញនាងត្រូវត្រឡប់ចូលទៅធ្វើការវិញហើយណានាងឈប់ឡើងមកអត្តទៅហើយដែលនៅពេលហ្នឹងគឺស្របពេលដែលហ៊ូយ៉ុងបានជូនម៉ាក់របស់គេទៅកាន់អូហ្វីសដែរដល់ពេលដែលហ៊ូយ៉ុងឈប់ស្តុបនៅកន្លែងមួយនោះម៉ាក់ហ៊ូយ៉ុងក៏បានសម្លឹងឃើញហុងជួកំ
កំពុងតែអង្គុយចាំឡានក្រុងគាត់ក៏បាននិយាយឡើងថានៅទីនេះមិនផ្លាស់ប្ដូរតតែសោះរួចហើយគាត់ក៏បានងាកមកសម្លឹងមើលកូនប្រុសរបស់គាត់ក៏បានសម័យទៅកាលពី10ឆ្នាំមុនដោយនយោបាយមួយនោះគាត់ប្រុងនឹងមកទទួលហ៊ូយ៉ងទៅកាន់ផ្ទះប៉ុន្តែហ៊ូយ៉ងក៏បានប្រាប់គាត់ថាគេអាចទៅផ្ទះវិញតែខ្លួនឯងបានហើយនៅយប់នោះក៏ជាយប់ដែលម៉ាក់ហ៊ូយ៉ងបានប្រាប់កូនគាត់ថាពួកគេត្រូវរើទៅនៅអាមេរិកហើយពេលនោះគាត់បានជិះឡានមកយកកូនគាត់ឯហ្នឹងហើយគាត់ក៏បានសម្លឹងមើលតាមភ្នែករបស់កូនប្រុសគាត់គឺកូនគាត់កំពុងតែសម្លឹងទៅកាន់មនុស្សស្រីម្នាក់ដែលម្នាក់នោះគឺជាហុងជូនឹងឯងបន្ទាប់ពីគាត់បានតាមមើលរួចហើយហ៊ូយ៉ងក៏បានចេញឡានក្រុងទៅបានគាត់ក៏បានចុះពីឡានមកមើលមុខហុងជូដោយផ្ទាល់តែម្ដងរួចហើយក៏បាននិយាយទៅកាន់ហុងជូថាខ្ញុំមិនដឹងថាកូនប្រុសខ្ញុំមានទុករបស់ឲ្យក្មេងស្រីខ្ជួនអញ្ចឹងសោះគឺហ៊ូយ៉ងគេបានទុករឿងអេនីមេជាច្រើននៅចំណតឡានក្រុងនេះរឿងទាំងអស់ហ្នឹងគេប្រងតែឲ្យហុងជូតើប៉ុន្តែគេមិនបានឲ្យទេគេក៏បានឡានក្រុងទៅបានចំណែកឯហុងជូវិញនាងមិនយល់ថាម៉ាក់ហ៊ូយ៉ងនិយាយរឿងអ្វីទេហើយនាងអត់ទាំងដឹងទេថាគាត់គឺជាម៉ាក់របស់ហ៊ូយ៉ងនាងក៏បានដើរចេញពីចំណតឡានក្រុងហ្នឹងទៅវិញបាត់ទៅសាច់រឿងក៏បានកាត់មកបង្ហាញពីគ្រូកីឡានេះវិញគេកំពុងតែរៀបពាក្យចង់សុំទោសហេជីចំពោះរឿងរ៉ាវការពីម្សិលមិញគេខំរៀបពាក្យអីត្រឹមត្រូវស្រួលបួលអស់ហើយដល់ពេលដែលបានជួបជាមួយនឹងហេជីគេក៏បានជានិយាយថាតើនាងសុំទោសទេចំពោះរឿងការពីម្សិលមិញហើយទៅជាអញ្ចឹងទៅវិញណាហេជីកាន់តែអន់ចិត្តលើសដើមនាងក៏បាននិយាយថាខ្ញុំសុំទោសលោកអត់ទាន់គ្រប់គ្រាន់ទៀតមែនខ្ញុំនឹងឈប់តាមរំខានលោកទៀតហើយនាងក៏បានដើរចេញទៅតាមមុខសពូនមែនតានគ្រូកីឡាវិញក៏ឡើងអស់សង្ឃឹមគាត់ដូចអត់សូវចេះរៀបពាក្យនិយាយទាល់តែសោះបំណងនឹងថាមកនិយាយល្អអន្តើប៉ុន្តែចុងក្រោយទៅនិយាយអីគេកាន់តែអន់ចិត្តឥឡូវយើងមកមើលហុងជូវិញនាងបានមកកាន់ស្ទូឌីយោរបស់ចុងហូដោយសារតែមេរបស់នាងបានឲ្យនាងមកធ្វើការនៅហ្នឹងចុងហូឡើងអស់មែនតានពេលដែលបានឃើញមនុស្សស្រីដែលខ្លួនឯងស្រឡាញ់ហ្នឹងមកធ្វើការជាមួយគេបែបនេះហើយហុងជូក៏បានបង្ហាញ script ដែលនាងបានរៀបចំរួចរាល់ហ្នឹងទៅឲ្យជុនហូមើលហុងជូធ្វើឲ្យបាត់ឡើងលឿនមែនតាននាងមិនចង់បលាយពេលធ្វើការជាមួយជុនហូយូរទេហើយដោយសារតែនាងបានរៀបចំរួចរាល់ហើយនាងក៏បានសុំដកខ្លួនចេញពី project នេះតែម្ដងទាំងអស់នេះគឺពិតជាប៉ះទង្គិចអារម្មណ៍ជុនហូខ្លាំងណាស់មានអីជំងឺរបស់ជុនហូក៏ចាប់ផ្ដើមធ្វើទុកបារោយគេឡើងទន់ជើងដួលទៅលើអត់ហុងជូឃើញអញ្ចឹងនាងក៏បានរត់មកជួយមើលហើយក៏បានសួរថាបងជុនហូបងមានរឿងអីបងឈឺអីមែនជុនហូក៏បានសួរមកកាន់ហុងជូវិញចុះបើសិនជាបងឈឺមែនបើសិនជាបងចាក់ចេញពីអូដោយសារតែបងឈឺតើអូនឹងទទួលយកបងវិញទេចំណងបញ្ហាកើតឡើងទៀតបារោយហើយបញ្ហាហ្នឹងកាន់តែស្មុគស្មាញទៀតនោះគឺម៉ាក់ហ៊ូយ៉ងបានសម្រេចចិត្តធ្វើការនៅប្រទេសកូរ៉េនេះតាំងពីស្អែកនេះទៅតែម្ដងហ៊ូយ៉ងក៏បាននិយាយទៅកាន់ម៉ាក់ថាបើសិនជាម៉ាក់ធ្វើបែបនេះដោយសារតែខ្ញុំវាមិនបានផ្លាស់ប្ដូរចិត្តខ្ញុំអ្វីឡើយម៉ាក់ហ៊ូយ៉ងក៏និយាយបកវិញថាការសម្រេចចិត្តរបស់ម៉ាក់ក៏មិនផ្លាស់ប្ដូរដូចគ្នាម៉ាក់នឹងមិនទៅអាមេរិកវិញតែម្នាក់ឯងឡើយនេះមិនបានន័យថាគាត់ចង់ទៅអាមេរិកវិញជាមួយនឹងហ៊ូយ៉ងណាមានអារម្មណ៍ថាម៉ាក់ហ៊ូយ៉ងចូលមកបំបីស្នេហ៍កូនអ្វីchứនេះគាត់មានកូនប្រុសតែមួយគ្រាប់បែបជាគាត់មិនចង់ឲ្យកូនរបស់គាត់នឹងបែងចែកក្តីស្រឡាញ់ទៅឲ្យអ្នកផ្សេងទេដឹងឬមួយក៏ម៉ាក់ហ៊ូយ៉ងនឹងមានរឿងអ្វីដែលគាត់បានលាក់ទុកមិនឲ្យគ្រប់គ្នាបានដឹងបើសិនជាចង់ដឹងច្បាស់មានតែរងចាំតាមដានទស្សនាជាមួយអ្នកមានថានេះតទៀតណដូចនេះជួបជាមួយនឹងអ្នកមានថានេះជាមួយនឹងអតីតកាលស្នេហ៍ម្ដងទៀតនៅសប្តាហ៍ក្រោយណាហើយសប្តាហ៍ក្រោយគឺជាភាពបញ្ចប់ហើយរងចាំជួបជាមួយអ្នកមានថានេះម្ដងទៀតនៅវីដេអូក្រោយខាន់សាមីដាអានញង